លោកត្រាំថាផ្ដល់ឱកាសចុងក្រោយឲ្យអារ៉ង់តែអារ៉ង់ថាគ្មានការចរចាអ្វីឡើយមានឬគ្មានការចរចាអាមេរិកនិងអារ៉ង់ផ្ដល់ចម្លើយខុសគ្នាប្រធានាធិបតីអាមេរិកដូណាល់ត្រាំនៅថ្ងៃទី3ខែសីហាអះអាងថាកិច្ចចរចាជាមួយអារ៉ង់បានប្រព្រឹត្តហើយនេះជាឱកាសចុងក្រោយដើម្បីសម្រេចបានកិច្ចព្រមព្រៀងមួយបើមិនដូច្នោះទីក្រុងតេហឺរ៉ង់នឹងត្រូវកំទេចទាំងស្រុងប៉ុន្តែអារ៉ង់វិញបែរជាបដិសេធថាមិនមានការចរចាណាមួយកើតឡើងនោះទេពីការិយាល័យពងក្រពើស្ថិតក្នុងសេតវិមានប្រធានាធិបតីដូណាល់ត្រាំលើកឡើងថាលោកយល់ព្រមបន្តការចរចាជាមួយអារ៉ង់តាមសំណើអារ៉ង់អារ៉ាប៊ីសាអូឌីតអេមីរ៉េតអារ៉ាប់រួមកាតានិងប្រទេសមួយចំនួនទៀតបើតាមលោកត្រាំកិច្ចពិភាក្សាដើម្បីស្វែងរកកិច្ចព្រមព្រៀងសន្តិភាពជាមួយអារ៉ង់កំពុងកើតឡើងថែមទៀតការចរចាកំពុងតែប្រព្រឹត្តទៅនៅពេលនេះលោកត្រាំបានបញ្ជាក់បែបនេះទៅក្រុមអ្នកសារព័ត៌មានមុនបន្តថាការចរចាកំពុងផ្ដោតលើការបើកច្រកសមុទ្រហូមូសនិងការលុបបំបាត់កម្មវិធីនុយក្លេអ៊ែរអារ៉ង់លើសពីនេះលោកត្រាំក៏ប្រមានចំថានេះជាឱកាសចុងក្រោយសម្រាប់ទីក្រុងតេហឺរ៉ង់ក្នុងការចុះហត្ថលេខាលើកិច្ចព្រមព្រៀងដើម្បីបញ្ចប់សង្គ្រាមដែលបានអូសបន្លាយអស់រយៈពេល5ខែមកនេះលោកត្រាំបន្ថែមថាលោកចង់ផ្ដល់ឱកាសចុងក្រោយដល់អារ៉ង់មុនពេលឈានដល់ការកំទេចទាំងស្រុងនេះមិនមែនជាលើកដំបូងឡើយដែលលោកត្រាំគម្រាមប្រើប្រាស់វិធានការយោធាខ្លាំងៗលើអារ៉ង់ភាគីទាំងពីរក៏វាយប្រហារគ្នាទៅមកមិនដាច់ដែរយ៉ាងណាមិញនៅពេលលោកត្រាំនិយាយច្បាស់ថាការចរចាកំពុងធ្វើឡើងអារ៉ង់ច្រានចោលទៅវិញអ្នកនាំពាក្យក្រសួងការបរទេសអារ៉ង់លោកអ៊ីស្ម៉ាអែលបាហ្គីបញ្ជាក់នៅថ្ងៃទី3ខែសីហាថាមិនមានការចរចាណាមួយកំពុងប្រព្រឹត្តទៅឬត្រូវបានរៀបចំឡើងនៅឡើយជាមួយគ្នានេះលោកបាហ្គីបានលើកឡើងទៀតថាអារ៉ង់មិនមានផែនការទទួលប្រតិភូបរទេសឬបញ្ជូនអ្នកចរចាទៅក្រៅប្រទេសនោះទេបើតាមអ្នកនាំពាក្យដដែលនេះអ្នកចរចាអារ៉ង់ទាំងអស់កំពុងនៅក្នុងប្រទេសហើយការពិភាក្សាដែលមានតែមួយគត់នៅពេលនេះគឺការជជែកជាមួយអូម៉ង់ជាមួយការគ្រប់គ្រងច្រកសមុទ្រហូមូសចំណែកមន្ត្រីអារ៉ង់ម្នាក់អះអាងថារដ្ឋមន្ត្រីការបរទេសអារ៉ង់អាបាសអារ៉ាឈីដែលជាអ្នកចរចាសំខាន់មួយនឹងមិនអាចចូលរួមជំនួបណាមួយបានរហូតដល់ចុងសប្តាហ៍នេះបើតាមទីភ្នាក់ងារសារព័ត៌មាន Reuters ការប្រកាសព័ត៌មានផ្ទុយគ្នានេះបង្ហាញឲ្យឃើញពីភាពស្រពិចស្រពិលនិងសញ្ញាតិចតួចបំផុតក្នុងការស្វែងរកដំណោះស្រាយការទូតដើម្បីបញ្ចប់សង្គ្រាមនៅពេលឆាប់ៗនេះក្រៅពីរឿងចរចានេះនៅលើបណ្ដាញសង្គម Truth Social ប្រធានាធិបតីអាមេរិកបានរិះគន់ថ្នាក់ដឹកនាំអារ៉ង់ជាបុគ្គលខ្វះភាពស្មោះត្រង់និងល្បិចកលច្រើនលោកត្រាំនៅតែអះអាងថាអារ៉ង់បានស្នើសុំជួបជាមួយអាមេរិកហើយការពិភាក្សាបន្ថែមទៀតនឹងប្រព្រឹត្តទៅនាពេលឆាប់ៗនេះជាមួយគ្នានេះលោកត្រាំនិយាយថាការបិទគប់កំពង់ផែអារ៉ង់នឹងបន្តអនុវត្តរហូតអារ៉ង់សម្រេចបានកិច្ចព្រមព្រៀងឬយល់ព្រមចុះចាញ់ទាំងស្រុង